ប្រសិនបើយប់នោះយើងមិនទៅចូលរួមពិធីជប់លៀងទេយើងក៏មិនជប់នឹងគ្រោះថ្នាក់ចរាចរណ៍មិនទទួលរងនឹងការឈឺចាប់បែបនេះទេបើយើងមិនផឹកគ្រឿងស្រវឹងយើងក៏មិនជួបឧបទ្ទវហេតុហើយស្វាមីខ្ញុំក៏មិនត្រូវបាត់បង់ជីវិតដែរនៅពេលខ្លះជាម្ដាយគេខ្ញុំត្រូវតែមានការអត់ធ្មត់ខ្លាំងព្រោះរូបរាងមិនស្រស់ស្អាតដូចពីមុនទៀតទេប្រើគ្រឿងសម្អាងផាត់មុខក្រាស់ក្រាស់គ្រាន់តែជួយបិទបាំងបានតែមួយរយៈពេលខ្លីនៅពេលយើងឃើញមុខខ្លួនឯងពិតធ្វើឲ្យខ្ញុំមិនសប្បាយចិត្តសោះវាមិនមែនជារឿងល្អដែលយើងត្រូវចងចាំឡើយបំភ្លេចវាចោលទៅមីដាម៉ាអាចជួយលោកអ្នកបានសូមកុំបិឈប់ការស្វែងរកវិធីលុបបំបាត់ស្លាកស្នាមមីដាម៉ាអ្នកឯកទេសបំបាត់ស្លាកស្នាមដែលវេជ្ជបណ្ឌិតបានណែនាំផលិតផលបានមកពីប្រទេសអាល្លឺម៉ង់ 100% ETmall យល់ចិត្តលោកអ្នកជាងគេ